សំណួរអូនមិញនេះថាអីធ្វើយ៉ាងណាកុំឲ្យប្រវត្តិសាស្ត្រច្រំដែលបើមិនឲ្យប្រវត្តិសាស្ត្រច្រំដែលតោងអេរិយាបថអូនក៏កុំច្រំដែលដែរទី1គឺយើងកុំឆាប់ភ្លេចពេកដែលគេធ្វើបាបយើងយ៉ាងណាគេអីយ៉ាងណាកុំឆាប់ភ្លេចគ្រាន់តែគេឲ្យស្អីបន្តិចល្អបន្តិចចាប់ផ្ដើមភ្លេចអស់លីងឆាចោលដែរអាក្រោយប្រហែលចាប់ផ្ដើមតទៅមុខទៀតកុំឲ្យសោះគេវាយបែកលងវែកគេចាប់យើងដោតអំបោះតិចអូនដឹកទាំងខ្សែអ្នកប្រាជ្ញធ្វើការបំរើគេ អ្នកដែលគ្មានបញ្ញាកម្លាំងបាយគឺជាទាសករក្រោយមកល្អបន្តិចភ្លេចអស់លីងគេចូលមកទៀតម្ដងហើយម្ដងទៀតអញ្ចឹងដើម្បីកុំឲ្យប្រវត្តិសាស្ត្រច្រំដែលអូនកុំមានមាយាទដដែលដដែលពេកបើអ្នកមុនបែកបាក់គ្នា យើងចំនួននេះតទៅកុំបែកបាក់គ្នា អ្នកមុនស្អប់ប្រឆាំងរដ្ឋាភិបាល យើងកុំប្រឆាំងពេលដែលសត្រូវមកត្រូវរួបរวมគ្នាសិនឪផឹកឪប្រមឹកលេងលបែងយ៉ាងណាចាំចោលចេញពីផ្ទះអស់ចាំនិយាយគ្នាជាមួយម៉ែជាមួយកូនបងកូនប្អូនជជែកគ្នាប៉ុន្តែពេលនេះត្រូវព្រួតដៃគ្នាដោយព្រះអង្គមានសង្ឃនិកាណែនាំមកអញ្ចឹងធ្វើឲ្យគេហត់ដោយមិនបានផលអញ្ចឹងអ្នកឯងកាន់កាប់ខ្ញុំមើលប្រវត្តិរបស់ប្រទេសមួយចំនួនចិនខ្លាំងយ៉ាងណាក៏ដោយអូនដែនដីហុងកុងដែនដីម៉ាកាវដែនដីកន្លែងផ្សេងផ្សេងទៀតរាប់រយឆ្នាំទម្រាំចិនយកបានវិញនិយាយចឹងមិនមែនមានន័យថាកន្លែងថ្មដាថ្មអីត្រូវរាប់រយឆ្នាំទេប៉ុន្តែទី1អូនកុំអស់សង្ឃឹមទី2អូនកុំបែកបាក់ផ្ទៃក្នុងជាតិសាសន៍យើងឲ្យសោះហើយទី3ដូចលីខ្វាន់យូនិយាយដូចអ្នកដឹកនាំសិង្ហបុរីក្រោយក្រោយមកទៀតនិយាយដូចគ្នាបើយើងជាកពឹសសូមធ្វើឲ្យជាកពឹសដែលពុលហើយសិង្ហបុរីដដែលគាត់និយាយលេងគាត់ថានៅតុបាយល្ងាច dinner table បើឯងមើលកៅអីជុំវិញតុហ្នឹងអត់មានឃើញឈ្មោះខ្លួនឯងទេណាប្រកាសជាឈ្មោះខ្លួនឯងនៅក្នុងមនុយគេស៊ីហ៎អាហ្នឹងមួយណាថាតើយើងមានកៅអីអង្គុយឬក៏យើងនៅលើតុដែលគេទាំងអស់គ្នាជុំវិញត្រូវហែកស៊ីយើងហ្មងអញ្ចឹងតោងប្រយ័ត្នបន្តិចហើយអាហ្នឹងអត់មានអីក្រៅតែពីសាមគ្គីភាពទេអញ្ចឹងបើអូនឯងរៀនចារកម្មមើលសភៅចារកម្មដឹងហើយបាយអូនឯងចូលមិនចុះទេពុះបំបែកពីក្នុងមកវិញតែប៉ុណ្្នឹងទេឥឡូវប្រហែលថ្ងៃនេះខ្ញុំអានអឺមិនជាបុគ្គលទេមិនមែនជានេះទេណាជាបុគ្គលដែលទៅសេហើយខ្ញុំគិតថាម្នាក់ហ្នឹងជាវៀតណាមឈ្មោះគាត់ស្តៀងវៀតណាមគេ comment នៅក្នុង social media មួយខ្ញុំមិនចាំថានៅកន្លែងណាទេដែលសៀមថាវាយអ្នកខ្លះថា3ថ្ងៃមកដល់ពេញអ្នកខ្លះថាមួយអាទិត្យមកដល់ពេញអ្នកខ្លះថាវាយអីណាម្នាក់នោះគាត់ comment ណាគាត់ថាវៀតណាមធ្លាប់ប៉ះជាមួយកម្ពុជាច្រើនដងហើយបើសៀមខ្លាំងណាស់10ថ្ងៃវាយឲ្យតែផុតភ្នំនោះហ្នឹងណាអាហ្នឹងបុគ្គលទេមិនមែនជាសារព័ត៌មានមិនមែនជាប្រព័ន្ធវៀតណាមគាត់ comment ហ្នឹងថា10ថ្ងៃឲ្យផុតភ្នំហើយអូនឃើញគេវាយគេប្រើគ្រប់យន្តហោះតម្លាក់ក្របអីអីហោហែណា5ថ្ងៃហើយ21ថ្ងៃទៀតនៅប៉ុណ្ណឹងអញ្ចឹងបានខ្ញុំថាកន្លែងដែលគេឈរជើងនេះយើងមិនដែលឯកភាពថាគេយកបានទេព្រោះសង្គ្រាមមិនទាន់ចប់ដោយអូននិយាយមិនអញ្ចឹងមិនទាន់ចប់មិនទាន់នឹងចាញ់ឈ្នះនិយាយពាក្យអ្នកលេងថាឯងមិនទាន់លេងបៀចប់ផងមិនដឹងតែចាញ់ឈ្នះកុំអាលបោកលុយហ្នឹងហេសុយចិត្តភ្លឺឯងអស់លីងខ្ញុំដឹងឥឡូវសង្គ្រាមមិនទាន់ចប់ទេប៉ុន្តែ21ថ្ងៃបូកនឹង5ថ្ងៃមុនណាបានប៉ុណ្ណឹងហើយប្រើអស់លីងណាអស់លីងហើយអញ្ចឹងនិយាយនេះមិនមែនលើកទឹកចិត្តថាយើងត្រូវតែវាយយើងខ្លាំងយើងអីទេជីវិតមនុស្សនិងទឹកដីជារឿងសំខាន់ដោយរដ្ឋាភិបាលដែលដាក់ជាគោលការណ៍អញ្ចឹងបាទសូមអរគុណ។